សម្រាប់ថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2025ដែលត្រូវជាថ្ងៃម្សាញ់ឈើយីនឆុងគ្នាជាមួយអ្នកដែលមានឆ្នាំកុលធាតុដីវ័យ67ឆ្នាំនិងកុលធាតុមាសវ័យ55ឆ្នាំល្អចំពោះអ្នកដែលត្រូវការធាតុភ្លើងធាតុឈើនិងអ្នកដែលមានឆ្នាំវករកាហើយនិងឆ្លូវទិសដែលត្រូវបានហាមឃាត់ក្នុងការជួសជុលស្វានដំបុកគ្រឹះមានទិសខាងកើតហើយនិងទិសខាងត្បូងយើងឃើញថាតារាសាស្ត្រនៅក្នុងទិសខាងត្បូងជាងខាងកើតអង្សា135ក្នុងករណីដែលបងប្អូនចង់ចាប់លាបឬក៏បន្ទោះលាបបងប្អូនអាចធ្វើបាននៅអង្សា135ចន្លោះម៉ោង7ទៅម៉ោង9រសៀលយើងអាចដាក់ទឹកមានចលនាឬដុតទៀន9ដើមបានក្នុងទិសនឹងចំពោះការសមាធិតាមបែបឈីមិនតុនជាយើងអាចបែរខ្នងទៅទិសខាងត្បូងឈៀងខាងលិចចន្លោះម៉ោង5ទៅម៉ោង7ព្រឹកក្នុងនោះមានអតិទេព Harmony Star Grand ហើយនិង Resdor យើងអាចធ្វើចិត្តឲ្យស្ងប់មនោឲ្យដូចជាការពិតនៅការស្នើសុំនៅស្នេហ៍ក្នុងការទំនាក់ទំនងចរចាសតិបញ្ញាការជួយទំនុកបម្រុងគាំពារយកអាសាហើយនិងសុខភាពជូនពរសំណាងល្អសម្រាប់ថ្ងៃស្អែកអរគុណ